ថ្មីថ្មីនេះដោយសារតែមានចំនួននៅតាមព្រំដែនរវាងកម្ពុជានិងថៃជនស៊ីវិលមួយចំនួនធំត្រូវបានបង្ខំឲ្យភៀសខ្លួនចេញពីផ្ទះរបស់ពួកគេចាប់ពីថ្ងៃនេះតទៅសម្ភារៈដែលជាអំណោយអាចផ្ញើដោយឥតគិតថ្លៃនៅតាម ZTO Express ទាំងអស់នៅក្នុងប្រទេសកម្ពុជាប្រសិនបើស្តង់ទទួលអំណោយណាមួយត្រូវការការដឹកជញ្ជូនសូមតាក់ទងមកខាងយើងដើម្បីឲ្យយើងរៀបចំការដឹកជញ្ជូនដោយឥតគិតថ្លៃជាមួយគ្នានេះផងដែរ ZTO ក៏បានឧបត្ថម្ភទៅដល់ជនភៀសសឹកដូចជាអង្ករមីទឹកសុទ្ធនិងសម្ភារៈផ្សេងទៀតដែលចាំបាច់ផងដែរមិនតែប៉ុណ្ណោះ ZTO Express ក៏បានបរិច្ចាគថវិកាមួយចំនួនទៅកាន់ស្ថាប័នរដ្ឋ បាទសម្រាប់ខ្ញុំតខ្ញុំមានតែពាក្យថាអរគុណហើយអរគុណដល់បងបងដែលជួយជាជំនួយមិនថាជាថវិកាក្តីមិនថាជាស្បៀងក្តីឬក៏ជាសម្លៀកបំពាក់ក្តីបាទបើសិនជាបងបងត្រូវការជួយជាជំនួយទាំងអស់នេះមកកាន់ប្អូនឬក៏កន្លែងផ្សេងដូចជាពិសេសកន្លែងប្អូនបងអាចមកតាមទីតាំងដែលប្អូនបញ្ជាក់នៅខាងដើមនេះបានបាទអរគុណច្រើនទីតាំងនៅភូមិព្រៃសាលាសង្កាត់កាកា2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ ជាចុងក្រោយសូមឲ្យសង្គ្រាមបញ្ចប់ឆាប់ៗសូមសន្តិភាពត្រឡប់មកវិញ។